ជំរាបសួរបងប្អូនស្វាគមន៍មកកាន់វគ្គសិក្សាភាសាអង់គ្លេសថ្នាក់វេយ្យាករណ៍គ្រប់កម្រិតរបស់យើងតាំងពីនេះយើងចូលដល់ទម្រង់វេយ្យាករណ៍ថ្មីទម្រង់នឿនកតហើយទម្រង់នេះនៅក្នុងសៀវភៅសាវេកម្រិត1គឺនៅមេរៀនទី16វេយ្យាករណ៍ទី2ចាំបងប្អូនដែលមានសៀវភៅមើលក្នុងនោះបានតោះយើងសិក្សាជាមួយគ្នាទម្រង់នឿនកតនឿនកតនឹងគឺជាទម្រង់មួយដែលគេប្រើសម្រាប់ធ្វើកិរិយាសព្ទឲ្យទៅជានាមរបស់នេះទម្រង់ហ្នឹងនៅពេលដែលយើងចង់ប្រើកិរិយាសព្ទជាគោដៅឬក៏ជាបំណងអីមួយគេថាបំលែងវាឲ្យទៅជានាមសិនទើបអាចប្រើបានតើណាឡើយជាមួយនិយមន័យជាមួយគ្នានិយមន័យគេថាធុងសាឬជួណាមុខចកធឹងរោសាយងអាគីវីអេសមយងសារោមន្ទិលទេសាយងហេអូមែនទេអញ្ចឹងអានេះយើងប៉ែថាការពុជាជានាមអញ្ចឹងមិនថាខ្ញុំប្រែពាក្យជុំសិនជួខ្ញុំប្រែថាប្រធានមុខចុកខ្ញុំបែរថាគោដៅឬក៏គោអំណងទៅពេលថឹងផ្សេងផ្សេងសាយងហាគីវីហេទម្រង់វាសខ្ញុំបែរថាដើម្បីអញ្ចឹងដើម្បីប្រើញងសារ៉ូមន្ទិលតេខ្ញុំញងសានាមញងសារ៉ូមន្ទិលតាធ្វើឲ្យទៅជានាមសាយងហាតេសាយងហេមែនទេអញ្ចឹងខ្ញុំប្រែថាម៉េចថាទម្រង់នឿនកត់នេះប្រើខណៈពេលធ្វើឲ្យទៅជានាមដើម្បីប្រើជាគោដៅឬក៏ជាប្រធាននៅកិរិយាសព្ទតើណាអញ្ចឹងបើយើងសម្រួលឲ្យខ្លីជាងនេះទៀតមានថាទម្រង់នឿនកត់នេះគឺគេប្រើដាក់នៅក្រៅកិរិយាសព្ទដើម្បីធ្វើកិរិយាសព្ទនោះឲ្យទៅជានាមដើម្បីប្រើវាទៅជាគោដៅឬក៏ជាប្រធានតើនេះយកពីគោដៅណាគោដៅមានថាចង់និយាយអ្វីមួយទាំងឯងអញ្ចឹងយើងប្រែថាការតើណាឥឡូវយើងមើលឧទាហរណ៍នៅក្នុងប្រយោគយើងយើងដាក់សន់នេះជាសះសះគាត់និយាយថា something name អូនពេកអផសោហាក់គេមុតកាយអមែនអ្នកគ្រូដោយសារថ្ងៃនេះខ្ញុំឈឺពោះមិនអាចទៅសាលាទេយ៉ាងលមកជីម៉ាន់ខេសុខផាយអមែនខ្ញុំបានញ៉ាំថ្នាំហើយមកគាត់សើមកគាត់ជីម៉ាន់ជាតមតិកាលខ្ញុំបានញ៉ាំថ្នាំក៏ប៉ុន្តែនៅតែឈឺខេសុខផាយនៅតែឈឺក៏បានបន្តឈឺក៏បានដែរប៉ុន្តែខ្មែរយើងនិយាយថាញ៉ាំថ្នាំនៅតែឈឺអញ្ចឹងអញ្ចឹងអាខេសុខវាប៉ែនៅតែឈឺអញ្ចឹងដល់បើយើងមកអ្នកគ្រូគាត់និយាយថាគ្រូអញ្ចឹងឬគ្រូមានប៉ាលីប្រវណ្ណេកាលឿនក៏ស៊ីជួយបើសិនអញ្ចឹងការដែលទៅមន្ទីរពេទ្យឲ្យបានលឿនហ្នឹងគឺល្អមែនគឺល្អអញ្ចឹងឡើយនេះខាតាវាជាកិរិយាសព្ទទេអញ្ចឹងมันអាចប្រើជាគោដៅឬក៏ប្រើជាមួយនឹងគុណធានានៅពីក្រោយវាបានទេព្រោះវាជាប្រធានណាអញ្ចឹងដើម្បីធ្វើកិរិយាសព្ទហ្នឹងជាគោដៅឬក៏ជាប្រធានប្រើជាមួយអ៊ីកាកើតអញ្ចឹងគឺគេត្រូវធ្វើកិរិយាសព្ទហ្នឹងឲ្យទៅជានាមសិនតើនេះចឹងហើយបានគេដាក់ខានឹងក៏ស៊ីជួយអញ្ចឹងទៅពេទ្យហ្នឹងគឺល្អតើនេះអញ្ចឹងខ្ញុំប្រែថាការយល់ទេបងប្អូនឡើយហ្នឹងអញ្ចឹងឡើយនេះបងប្អូនត្រូវតែចាំចែចាំថានៅពេលដែលយើងចង់ធ្វើចង់យកកិរិយាសព្ទឲ្យដាក់ជាប្រធានយើងត្រូវបំលែងកិរិយាសព្ទហ្នឹងឲ្យទៅជានាមពីព្រោះប្រធានគឺជានាមมันអាចធ្វើជាប្រធានបានយកយីជួរតើនេះអញ្ចឹងបងប្អូនត្រូវចាំថាចែចាំថានៅពេលដែលយើងចង់យកកិរិយាសព្ទធ្វើជាប្រធានឬក៏ធ្វើជាគោអំណងអីមួយយើងត្រូវធ្វើកិរិយាសព្ទហ្នឹងឲ្យទៅជានាមអញ្ចឹងយើងអាចប្រើមួយអ៊ីកាអ៊ឹនលឿនបានហើយតើអ្នកនរនេះโอเคតោះឥឡូវយើងមើលឧទាហរណ៍បន្តយេមូនគាត់និយាយថាឆាំស៊ីឫស៊ីនៅរ៉េបាងយ៉ាងកាយអមែនថាឆាំស៊ីឫស៊ីអត់ទៅខារ៉ាអូខេទេមែនទេទៅពេលឆាំស៊ីឫស៊ីគាត់និយាយណែចាននូរ៉េប៊ូរឺនឹងកោសលអានជួយអមែនទេណាតែខ្ញុំអត់ចូលចិត្តការច្រៀងចម្រៀងទេនូរ៉េប៊ូរឺនឹងកោអញ្ចឹងការច្រៀងចម្រៀងពួកយើងប្រតិការអញ្ចឹងឡើយនឹងកោហ្នឹងណា
អញ្ចឹងហើយនេះឃើញអឺឬអ៊ីការអឺនឿនសិតតែជាទម្រង់ដែលយើងប្រើជាមួយនឹងនាមអញ្ចឹងដើម្បីវាប្រើជាមួយនាមបានយើងត្រូវយកគេអសាននឹងត្រូវធ្វើជានាមសិនបានអាចប្រើបានតោះនេះអញ្ចឹងហើយនឹងគាត់មានប៉ុណ្ណឹងទេបងប្អូនបងប្អូនគាត់ចាំថាដល់ពេលដែលយើងចង់យកគេអសាទៅប្រើជាប្រធានជាកម្មបត្តិជាគោលដៅអញ្ចឹងបងប្អូនអាចធ្វើវាទៅជានាមហើយបានអាចប្រើបានតែប៉ុណ្ណឹងទៅបានហើយតោះនេះតោះនៅកន្លែងខាងក្រោមនេះគេថាឆាលមកនឹងកោស៊ីកនកាងឯជ្រួយយកមែនទេមានការញ៉ាំឲ្យបានល្អហ្នឹងគឺល្អសម្រាប់សុខភាពកនកាងឯជ្រួយល្អសម្រាប់សុខភាពចំពោះការបកការទម្រង់ប្រើវិញយើងប្រើនឹងកោទាំងអស់ទាំងពាក្យប្រចាំដោយសាសនឹងជំនឿនេះមកតាមកនឹងកោការញ៉ាំសិតាសិនឹងការលៀងមែនទេខាតាខានឹងកោខាទៅសិតាសិនឹងកោការសម្រាអញ្ចឹងគឺយើងប្រើបែបហ្នឹងតើតោះគ្នាតាំងយ៉ាងដើម្បីឲ្យបងប្អូននៅរៀងស៊ំបន្ថែមទៀតហ្នឹងយើងទៅមើលសភៅវិយាករណ៍របស់យើងបន្តិចដើម្បីបងប្អូនស៊ំនៅប្រយោគហ្នឹងតោះទៅមើលជាមួយគ្នាអូខេយ៉ាងនេះទម្រង់នឹងកត់ដែលយើងប្រែថាការឥឡូវយើងមើលនិយមនៃភាសាខ្មែរនេះគ្នាទម្រង់នឹងកត់គឺជាទម្រង់ដែលគេប្រើក្រោយកិរិយាសព្ទដើម្បីធ្វើវាឲ្យទៅជានាមហ្នឹងក្នុងសភៅរបស់ខ្ញុំបញ្យល់ណាហើយរបៀបប្រើយើងប្រើក្រោយកិរិយាសព្ទទាំងបច្ចុប្បន្នសិទ្ធិនិងភាសាជំនាញដែលដាក់នឹងកត់អើជាមួយពីនេះចំណុចឧណ្ឌងហានឹងកោសឺឆ្វាយមែនទេខ្ញុំចូលចិត្តការលេងកៃឡាអញ្ចឹងកន្លែងលេងកៃឡានេះដើម្បីយើងប្រើជាមួយអឺឬបានយើងត្រូវដាក់អាពីឧណ្ឌងហាដាជាគេអសាននឹងឲ្យទៅជានាមសិនអញ្ចឹងឲ្យប្រើបានតោះនេះដល់ពេលនឹងកន្លែងនេះវេរុលទេនូរ៉េហានឹងកោសឺឆ្វាយមែនទេមានថាវេរុលទេអាពេលដែលខ្ញុំឯកោនៅពេលដែលខ្ញុំឯកោពេលដែលខ្ញុំនៅតែឯងឯកោហ្នឹងអីដែរខ្ញុំចូលចិត្តការច្រៀងចំចម្រៀងណាអញ្ចឹងឥឡូវនេះនូរ៉េហាតាវាជាកិរិយាសព្ទនៅពេលយើងទៅប្រើអ៊ឺទៅប្រើដើម្បីប្រើអ៊ឺបានយើងត្រូវធ្វើកិរិយាសព្ទនោះឲ្យទៅជានាមសិនតើណាហើយនៅពេលនេះទី3កូនកាងើលវីហេគុកហេយ៉ាហានឹងកោសឺអ៊ុនដងយាវមែនទេមានដើម្បីដើម្បីសុខភាពល្អអ្វីដែលត្រូវធ្វើនោះគឺការហាត់ប្រាណមែនទេគុកហេយ៉ាហានឹងកត់ការដែលត្រូវធ្វើការដែលត្រូវតែធ្វើហ្នឹងគឺការហាត់ប្រាណអញ្ចឹងបងប្អូនក៏ឃើញទម្រង់នឿនកត់នេះបងប្អូនអាចដឹងថាវាហ្នឹងគឺជាទម្រង់ធ្វើកិរិយាសព្ទឲ្យទៅជានាមដើម្បីអាចប្រើជាមួយអ៊ីការអឺឬក៏អឺនឿនដើម្បីឲ្យវាទៅជាប្រធានតោះហើយទម្រង់នេះក៏គេប្រើជាមួយគុណនាមផងដែរតោះនេះដូចជាពាក្យនៅកន្លែងនេះស៊ីរ៉ូហាតាឈ្វាតាអញ្ចឹងក៏យើងអាចប្រើបានដែរមួយទៀតដូចពាក្យម៉ាន់តាចុកតាឈុតតាស៊ីលតាស៊ីបតាអរិបតាថងយន្តហាតាក៏អាចប្រើបានដែរដូចជាកន្លែងនេះគេឆននស្គីថានឹងក៏ស៊ីស៊ីរ៉ូហែលមែនទេណាខ្ញុំស្អប់ការជីស្គីមែនទេអញ្ចឹងគេអាចប្រើបានដែរមួយទៀតកន្លែងទម្រង់នេះខ្ញុំគ្រាន់តែដាក់ឆ្នាំមានតែយើងអាចប្រើពាក្យទាំងអស់ហ្នឹងនៅពីក្រោយបានផងដែរដូចជាឧទាហរណ៍យោចាជីងគូសេងគីលិនដែរអតុនសនមូរលសានឹងកោស៊ីជួយកាយោហ្នឹងដែរគឺជាថ្ងៃគូណាត់របស់មិត្តស្រីរបស់ខ្ញុំតើទិញកាដូអ្វីជូនទៅល្អអញ្ចឹងអាហ្នឹងខ្ញុំប្រើសានឹងកតតើធ្វើវាទៅជានាមអូខេហើយដល់ពេលចម្លើយយោចាជីហ្វាចាំងភូមឺជួនីកាហ្វាចាំងភូមឺសានឹងកោស៊ីអីដែរជួយយកកថាយោមិនថាដោយសារមិត្តស្រីគាត់ចូលចិត្តគ្រឿងសំអាងដូច្នេះហើយការដែលទិញផលិតផលគ្រឿងសម្អាងឲ្យហ្នឹងគឺដូចជាល្អឬក៏ទំនងជាល្អត
តែប៉ុណ្ណឹងតោះនេះអញ្ចឹងបងប្អូនគាត់ចាំថាទម្រង់នេះមានប៉ុណ្ណឹងទេអត់មានអីប្រវត្តិឆ្នាំឬក៏មានអីសំខាន់ទេគាត់យើងនឹងថានៅពេលដែលយើងចង់ប្រើគណៈសម្បជាប្រធានឬក៏ជាគោលដៅយើងត្រូវធ្វើគណៈសម្បឲ្យទៅជានាមសិនដើម្បីអាចប្រើជាមួយបរិវារសម្បអ៊ីកាអ៊ឺឬអ៊ីអ៊ឹនមានបានតើអ្នកគ្នាអូខេតោះឥឡូវយើងទៅបន្តសិក្សារបស់យើងវិញអូខេអញ្ចឹងឥឡូវនេះយើងមានប៉ុណ្ណឹងយើងចូលដល់សុខឡើងធ្វើលំហាត់ព្រះតាខំងារក៏យកស្អីខ្ញុំបានឈឺផ្ដាសាយហើយអត់ទីអានឹងក៏ស៊ីឆ្វាយតើទៅធ្វើដូចម្ដេចល្អយ៉ាគីអពុសិយសូមសាក់លបងនេះយាយតើយើងពុកគីគាត់ឈីបអេសោឈីតាមែនទេយ៉ាងសម្រាប់នៅផ្ទះដល់ពេលយើងថាការសម្រាប់នៅផ្ទះហ្នឹងគឺល្អអញ្ចឹងហើយយើងត្រូវធ្វើម៉េចមែនទេឈីបអេសោពុកស៊ីនឹងក៏ស៊ីឆ្វាយមែនទេអ្នកការសម្រាប់នៅទីហ្នឹងគឺល្អអញ្ចឹងគឺគេឲ្យយកទម្រង់លឿនកត់មកមកតាមថ្ងៃហើយ e ជាបរិវារសាប់តើឥឡូវយើងមកធ្វើជាមួយនេះឡើង1គេថាប្រងនេះខាតាមែនទេអញ្ចឹងយើងចង់និយាយថាការទៅពេទ្យគឺល្អអញ្ចឹងប្រងនេះខាលឿនកត់ស៊ីមែនទេជួយអាយអបានជួយអញ្ចឹងយើងអាចនិយាយបែបហ្នឹងបានប្រងនេះក៏នឹងក៏ស៊ីជួយណាមានការដែលទៅពេទ្យគឺជាល្អឬក៏ជាការល្អគឺយើងទៅពេទ្យអញ្ចឹងក៏បានដែរតោះណាតោះពេលនេះសេងកាំងឆារឺម៉ាស៊ីដាអញ្ចឹងសេងកាំងឆារឺម៉ាស៊ីនឹងក៏ស៊ីជួយមែនទេហើយយ៉ាងមុននឹងក៏ស៊ីជួយអញ្ចឹងយ៉ាងមុននឹងក៏ស៊ីប៉ាលីណៃអូមែនទេការដែលញ៉ាំថាហ្នឹងនឹងឆាប់ជាអញ្ចឹងក៏យើងអាចនិយាយចឹងបានដែរតោះណាប៉ាលីណាយខ្ញុំសេះឡៃលេខ3មួយទៀតចាយ៉ាគឺមកនឹងកស៊ីប៉ាលីអ៊ឺស៊ូអ៊ីសយោមែនទេអូអូយល់អូខេអញ្ចឹងឡៃនេះបងប្អូនអាចទៅសេះបានហើយយើងអាចប្រាក់គុណធានាពីខ້ອຍបានផងដែរអញ្ចឹងបងប្អូនអាចទៅសេះនៅបងប្អូនគិតផងដែរមើលថាការញ៉ាំថ្នាំហ្នឹងគឺអាចជួយឲ្យយើងឆាប់ជាមែនទេបងប្អូនអញ្ចឹងទម្រង់នឹងក៏គឺមានប៉ុណ្ណឹងតោះនៅខាងក្រោមនេះគេឲ្យយើងសាកល្បងនិយាយគេដាក់ថាខនកាងីអានជួយណាសុខភាពអត់សូវល្អទេអូតគេអានក៏ស៊ីជួយតើទៅធ្វើដូចម្ដេចល្អយ៉ាគីពុសិយសូមសាកល្បងនេះនិយាយអញ្ចឹងខនកាងើលវីហែវុនតុងហានឹងក៏ស៊ីជួយយោមែនដើម្បីសុខភាពការហាត់ប្រាណគឺជាការល្អអញ្ចឹងគឺយើងបញ្ជាក់បាននឹងបានបងប្អូនអាចនិយាយម្នាក់មកសំណួរមកតាមអ្វីដែលបងប្អូននិយាយបងប្អូនគិតណាអញ្ចឹងខនកាងើលវីហែវីហែអីគេដែរវុនតុងហានឹងក៏ស៊ីវុនតុងហានឹងក៏ស៊ីជួយមែនទេហើយដើម្បីសុខភាពជាការហាត់ប្រាណគឺជារឿងល្អតោះនេះចុងបងប្អូនអាចបង្កើតប្រយោគដែលតាក់ទងទៅនឹងវិជ្ជាករបស់យើងទ្រង់នឹងក៏ស៊ីហើយបើសិនជាបងប្អូនបង្កើតទ្រង់អាសោះទៀតតែល្អតើអ្នកគ្នាអូខេចឹងមេរៀនទី16វីដេអូទី1គឺមានប៉ុណ្ណឹងហើយចឹងតែបងប្អូនអាចយល់នៅការប្រើប្រាស់វិជ្ជាករការបកប្រែនៅវិជ្ជាកររបស់យើងហើយបើសិនជាមានកន្លែងណាបងប្អូនអត់ទាន់ច្បាស់ឬក៏មានកន្លែងណាឆ្ងល់បងប្អូនអាចសួរបន្ថែមបានដល់ឆានមួយពេកឬក៏ comment ខាងក្រោមវីដេអូហើយខ្ញុំបញ្ជាក់ជូនម្ដងទៀតទម្រង់នឿនកត់នេះគឺជាទម្រង់មួយដែលធ្វើគណៈសភឲ្យទៅជានាមដើម្បីប្រើនាមនោះឲ្យទៅជាប្រធានឬក៏ជាគោលដៅយើងអាចជាកម្មបត្តិនៃប្រ
ប្រយោគបានតអូខេតោះទម្រង់នឹងក៏មានប៉ុណ្ណឹងឥឡូវយើងបន្តទៅធ្វើលំហាត់នៅក្នុងសភៅ X him check របស់យើងសភៅលំហាត់ហ្នឹងណាអនៅក្នុងនេះគេថាត្រូវភ្លឺបានសងស្រាវអញ្ចឹងលេខ1ឲ្យយើងរៀនបំពេញទម្រង់នៅក្នុងតារាងនេះតោះក្នុងតារាងនេះតោះយើងពេញជាមួយគ្នាគីពូនញងនឹងកាត់នឹងកាត់មែនទេអញ្ចឹងយើងដាក់តែម្ដងឆាតាឆានឹងកាត់មែនទេគេងកាគេងម៉ាស៊ីដាតើយើងដាក់ធ្វើម៉េចដែរម៉ាស៊ីនឹងកាត់មែនទេកាញ៉ាំញ៉ាំអីញ៉ាំទឹកមែនញ៉ាំទឹកយកហេងហាតាយកហេងហានឹងកាត់យកហេងហានឹងកាត់មែនទេចុះទៅពេលផាល់ដាទាំងនេះផាល់ដាផានឹងកាត់មែនទេស្អីដោយសាររីអ៊ឺជួបជាមួយនឹងនីអ៊ឺនរីអ៊ឺត្រូវបានលុបចេញតែគាត់មេរៀនមុនអញ្ចឹងទៅជាផានឹងកាត់មែនទេផានឹងកាត់ចុះអ៊ីលដាអ៊ីលនឹងកាត់មែនទេអ៊ីលនឹងកាត់មែនទេសានឆេកហាដាសានឆេកហានឹងកាត់សានឆេកហានឹងកាត់មានថាការដើរលេងចុះឌុងហាដាឧនឌុងហានឹងកាត់ការហាត់ប្រាណថានេះអញ្ចឹងអានេះយើងបែរតកម្មមកការហាត់ប្រាណការហាត់កីឡាមែនទេដល់ពេលសាលដែរចាប់ដល់រីយឺទីណាយើងទៅសាលនឹងកត់ការរស់នៅសាលនឹងក៏ស៊ីនត្រមែនទេសាលនឹងក៏ស៊ីនត្រមែនការរស់នៅវាពិបាកមែនទេប៉ុន្តែជាមីសិលប៉ុន្តែវាសុភ័យមែនវាពិបាកប៉ុន្តែវាមានសុភ័យសុភ័យតោះទី2 보기에서 알마진 것을 고라 대화를 완성하세요មែនទេគេថាសូមជ្រើសរើសសូមបំពេញការសន្ទនាដល់ជ្រើសរើសឲ្យបានត្រឹមត្រូវនៅក្នុងឧទាហរណ៍អញ្ចឹងឧទាហរណ៍គេដាក់យើងហើយយើងជ្រើសមាន4អស់នេះទី1ធឹងសាថាតាសុយងហាតាមូរលម៉ានីម៉ាស៊ីដាខូយ៉ាងអឹមស៊ីលម៉ាន់ទេដាហើយខ្ញុំគាត់ពីនេះបងប្អូនចេះទាំងអស់ហើយមែនទេបើសិនជាបងប្អូនអត់ចេះ complete ឆាតមួយសុយងផងដោយថាខ្ញុំគាត់ពីនេះបងប្អូនចេះអត់ញ៉ាំប្រភេទដូចធឹងសាថាតាឡើងភ្នំសុយងហាតាហែលទឹកមូរលម៉ានីម៉ាស៊ីដាញ៉ាំទឹកឲ្យបានច្រើនខូយ៉ាងអឹមស៊ីលម៉ាន់ទេដាធ្វើមហូបស្រកកំថាធ្វើមុខសុខណៃគេដែរនេះស្លោកកោអីហ្នឹងហ្នឹងកន្លងយើងតោះសូមបំពេញមកទី1ជូម៉ារ៉េម៉ូហេអូជូម៉ារ៉េម៉ូហេអូនៅចុងសប្តាហ៍នេះអត់ធ្វើអីដែរនិយាយនិយាយមកជូម៉ារ៉េម៉ូហេអូចូលឯសោចាជូស៊ូយ៉ងចាងឯខាយនេះគេអាចនិយាយថាម៉េចដែរចាជូស៊ូយ៉ងចាងឯខាយខ្ញុំតែងតែទៅកន្លែងហាត់ទឹកជាញឹកញាប់អញ្ចឹងមានតែគាត់គាត់ចូលចិត្តហាត់ទឹកថ្ងៃស៊ូយ៉ងហាថាមែនទេអញ្ចឹងអឺយើងទៅសេវែងចូលនឹងស៊ូយ៉ងហ្នឹងក៏ស៊ីមកចូលនឹងតាស៊ូយ៉ងហាណឹងក៏សិលមែនចូលនឹងស៊ូយ៉ងហ្នឹងក៏សិល좋아해서자주수영장에가요មែនទេមែនទេខ្ញុំអឺចូលចិត្តមែនទេការហែលទឹកដូច្នេះហើយតែងតែទៅអាងហែលទឹកទឹកកន្លែងហែលទឹកហ្នឹងហើយតែបងប្អូនលុបលុបចូលនឹងចេញបានបាន you know សុយងហ្នឹងក៏ស៊ឺ좋아해서자주수영장에가요មែនតែដល់ខ្ញុំចូលចិត្តការហែលទឹកអញ្ចឹងខ្ញុំទៅកន្លែងអាងហែលទឹកជីញឹកញាប់តោះទី2감기에걸려서목이아파요មែនតែដល់សាឈឺប្រសាយអញ្ចឹងហើយឈឺក៏មែនខ្ញុំប្រសាយអញ្ចឹងហើយឈឺក៏ដល់សាខ្ញុំប្រសាយទើបខ្ញុំឈឺក៏អញ្ចឹងក៏បានដែរដល់ពេលអញ្ចឹងនេះ좋아요អញ្ចឹងអីគេដែរមូលមូលម៉ានីម៉ាស៊ីនងាស៊ីមូលម៉ានីម៉ាស៊ីនងកតមែនទេនិយាយថាការញ៉ាំទឹកឲ្យបានច្រើនគឺល្អមែនទេអញ្ចឹងបើប្រាសាជឿក៏ការញ៉ាំទឹកឲ្យបានច្រើនគឺល្អចង់និយាយចឹងទី3
Urikachi san Urikachi san e kalkayo មែនតោះយើងទៅភ្នំជាមួយគ្នាតោះយើងទៅលេងឡើងភ្នំជាមួយគ្នាមែនទេទៅឲ្យអ្នកថា Mian heo chonen អីគេដែរធឹងហានហានងោសឹកអានជួយហាមានថាគាត់អសើចចូលចិត្តការឡើងភ្នំទេអញ្ចឹងយកទៅឲ្យ chonen ធឹងសានហានឹងកលសឺអានជួយអសុំតោខ្ញុំអត់ចូលចិត្តការឡើងភ្នំទេមែនទេពួកនេះហើយចូលចិត្តឡើងភ្នំអ្នកខ្លះអត់ចូលចិត្តឡើងភ្នំទេឫស្អីដូចថាហត់មែនទេហត់អញ្ចឹងគាត់អត់ចង់ឡើងភ្នំទេតោះមួយចុងក្រោយគេថាមួយចុងក្រោយគេថាហឿងស៊ីសេងហឿងស៊ីសេងីរ៉េមូសិនអ៊ឹមស៊ីគឺជុនប៊ីហាល់កាយមែនទេគេថានៅថ្ងៃគូបណារបស់ហឿងស៊ីហ្នឹងតើយើងគួរត្រៀមម្ហូបអ្វីមែនទេមូសិនអ៊ឹមស៊ីត្រៀមម្ហូបអ្វីដល់យ៉ាងនេះខ្វែងស៊ីមិនទឹងមិនទឹងដែរយ៉ាងធម្មតាខ្វែងអ៊ឹមស៊ីគឺមិនទឹងមិនទឹងងាត់តែមិនទឹងដែរមិនបានយើងដាក់ទឹងជាមិនទឹងនឹងដោយសារតែទីគឺរៀលជប់នឹងខ្យប់មែនទេអឺនេះយឺនេះសំទោសខ្ញុំទៅសេះឡើងមួយចោលចន់ក៏បងច្រឡំបោកជាមួយនេះយឺននោះរៀលត្រូវបានគេលុបចោលរៀល x នេះថាទៅពេលដែលរៀលជប់ជាមួយនេះយឺនរៀលត្រូវបានលុបចោលអញ្ចឹងទៅជាមិនទឹងនឹងកត់ដូចតែនេះអស់នេះផាលតាផានឹងកត់អញ្ចឹងណាយើងលុបមួយចោលអញ្ចឹងនេះយើងដាក់មកខោយ៉ាងអ៊ឹមស៊ីមិនទឹងនឹងក៏ស៊ីអត់ទេអាការដែលយើងធ្វើម្ហូបនៅសុខភាពយើងហ្នឹងយ៉ាងមិនដែរមែនយ៉ាងមិនដែរសម្រាប់គាត់ថាល្អព្រោះបើសិនជាកម្មវិធីគូកណាយើងមាននំខេកមួយមកមានមីយកបន្តិចមកបន្តមានសារ៉ាកកោឬក៏សារ៉ាមជូងនឹងគ្រឿងសាច់គោឯមកអញ្ចឹងល្អមែនតានេះអូខេអញ្ចឹងមានប៉ុណ្ណឹងទម្រង់នឹងក៏ស៊ីទម្រង់នេះគាត់ណាស់ដាក់ធ្វើគេអាសាឲ្យទៅជំនាញដើម្បីប្រើក្នុងប្រយោគបានជាការនិយាយអត្តន័យជំនាញទេអញ្ចឹងបងប្អូនយល់ពីរបៀបប្រើប្រាស់របៀបបកប្រែមកគឺបានហើយហើយជាពិសេសកន្លែងរីអឺលអីជាដើមយើងត្រូវលុបរីអឺលបងប្អូនទៅចំណាំកន្លែងហ្នឹងប្រយ័ត្នដាក់ទៅខកត្រូវឡើងនេះដាក់ទៅខកអូខេអញ្ចឹងចំពោះវិញក៏ទម្រង់នឹងក៏បើយើងមានប៉ុណ្ណឹងស្គាល់ថាបងប្អូនអាចយល់បានប្រែបានហើយធ្វើលំហាត់បានហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអរគុណជម្រាបលា